សិករក្នុងស្រុកមង្គលបុរីកំពុងសម្រុកប្រមូលផលស្រូវដែលប្រឈមនឹងទឹកលិចខណៈតម្លៃស្រូវចុះថោកប្រជាកសិករក្នុងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យកំពុងសម្រុកច្រូតកាត់ប្រមូលផលទាំងស្រូវសើមនិងស្រូវមិនទាន់ទុំល្អដើម្បីធ្វើយ៉ាងណាប្រមូលផលឲ្យផុតពីទឹកលិចខណៈឈ្មួញទិញស្រូវក្នុងតម្លៃថោកបន្តិចប៉ុន្តែមានតម្លៃខ្ពស់ជាងឆ្នាំមុនប្រជាកសិករក្នុងស្រុកមង្គលបុរីបាននិយាយថា Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបប្រជាកសិករក្នុងស្រុកមង្គលបុរីបាននិយាយថាក្រោយពេលពួកគាត់សម្រុកប្រមូលផលស្រូវរយៈពេល2ទៅ3ថ្ងៃនេះស្រាប់តែឈ្មួញទិញស្រូវបានបញ្ចុះតម្លៃតាមតែមាត់ជាក់ស្ដែងដូចជាស្រូវសែនក្រអូបទិញ1តោនក្នុងតម្លៃ1,600,000 រៀលបើប្រៀបធៀបនឹងស្រូវមុនទឹកប្រឈមលិចស្រូវសែនក្រអូប1តោនលក់ក្នុងតម្លៃ1,160,000រៀលប៉ុន្តែបើយើងប្រៀបធៀបតម្លៃនេះជាមួយតម្លៃស្រូវឆ្នាំមុនគឺឆ្នាំនេះមានតម្លៃខ្ពស់ជាងជាមួយគ្នានេះដែរប្រជាកសិករបានសំណូមពរដល់មន្ទីរពាណិជ្ជកម្មខេត្តបន្ទាយមានជ័យលោកប៉ុកឡៃជីនិងក្រសួងជំនាញចុះពិនិត្យនិងពង្រឹងទីផ្សារស្រូវកុំឲ្យឈ្មួញកំណត់តម្លៃតាមតែមាត់និងបង្អាប់បញ្ចុះតម្លៃដូចជាច្រូតស្រូវមិនទាន់ទុំល្អនិងស្រូវសើមទិញក្នុងតម្លៃថោកជាដើមយោងតាមរបាយការណ៍របស់លោកប៉ាងវ៉ាន់សេតប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបន្ទាយមានជ័យបានបង្ហាញថាក្នុងឆ្នាំ2023ការងារដាំដុះដំណាំកសិកម្មដំណាំស្រូវរដូវវស្សាផែនការដាំដុះសរុប 252,320 ហិកតាភ្ជួររាប់បានសរុប 255,341 ហិកតាដាំដុះសរុប 252,163 ហិកតាការប្រមូលផលស្រូវដើមរដូវសរុប 226,745 ហិកតាស្មើនឹង 100% នៃផែនការហើយបរិមាណផលសរុប 768,725 តោនដោយឡែកដំណាំស្រូវរដូវប្រាំងផែនការដាំដុះមានចំនួន 22,000 ហិកតាភ្ជួររាស់បានសរុប 52,399 ហិកតាដាំដុះសរុប 52,399 ហិកតាស្មើនឹង 238.18% នៃផែនការ